ជំរាបសួរលោកលោកស្រីនិងកញ្ញាសូមស្វាគមន៍លោកអ្នកមកកម្មវិធីព័ត៌មានរបស់វិទ្យុបរិញ្ញាអន្តរជាតិ RFI នៅវេលានេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយអឹមរចនាប្រធាននាយកប្តីភូមិមានផ្ដើមធ្វើទស្សនកិច្ចផ្លូវរដ្ឋរយៈពេល 4 ថ្ងៃនៅកម្ពុជាលោកកឹមសុខាអំពាវនាវជាថ្មីកុំឲ្យសមាជិកភ្ញាក់ផ្អើលនឹងរឿងរ៉ាវដែលកើតឡើងនៅប្រជាជន រដ្ឋាភិបាលបង្កប់ឲ្យលោកស្រីសុយសុផានចូលខ្លួនដោះស្រាយបញ្ហាជំនួសដីទីនៅភ្នំពេញនិងខេត្តកណ្ដាលទីហ៊ានបារាំងបាញ់ឲ្យរបួសជនដែលប៉ុនប៉ងវាប្រហារដោយកាប់និងកំបិតអាមេរិកនិងអូស្ត្រាលីតាំងសរសៃកដាក់គ្នារឿងកិច្ចព្រមព្រៀងជនភៀសខ្លួន នៅថ្ងៃនេះប្រធាននាយកប្តីភូមិមានផ្ដើមធ្វើទស្សនកិច្ចផ្លូវរដ្ឋ4ថ្ងៃនៅកម្ពុជានាថ្ងៃដំបូងនេះលោកថនចបានចូលគាល់ប្រមហាក្សត្រកម្ពុជាលោកក្រុងជួបលោកហ៊ុនសែនព្រមទាំងអញ្ជើញទៅទស្សនាប្រាសាទអង្គរវត្តនៅខេត្តសៀមរាបជ្រាបឱកាសនេះអ្នកវិភាគនយោបាយនិងអ្នកតាមដានកិច្ចការអន្តរជាតិមួយចំនួនផ្ដើមសាកល្បងពិនិត្យមើលការវិវត្តរបស់ប្រទេសភូមាធាតនៅកម្ពុជាចាប់ពីពេលក្រោយកំណត់ទម្រង់នៃការបោះឆ
จำนวนการบุชีตบัตรเมียนบุชีตปฏิจจวัสสะจึงระหดดอลมาเพลชนำตะหากระดอยแต่มันตอนมันฉลองกัดการปฏิอำนาจมาดองนาไหลคืออำนาจดับในขนมได้ปะแต่มวยระหดหมกตรองจำนวนนี้แนะนำเปี่ยกันอัปการอำนาจในการบุชีลูกศรอีสานบัตรฉลองตอบท้าปะประชังในการบุชีคือมันอาชนะชาวตีโดยเฉพาะคือมีการปฏิอำนาจตั้งแต่ดังนี้ลูกศรอีสานเมื่อเคยท้าบัตรทุบใบจีปะระบอบลูกศรอีองซานซูจีในภูมิเมียบัตรชนะชาวนึกบานเรียบจำรถทับิบัตรไม่เปิดแม่นก็ปัญไตระหดมาตัวหนึ่งปีนี้
ចំនួនបញ្ជីឈ្មោះបោះឆ្នោតថ្មីចំនួន 23 បណ្ដឹងបន្ថែមទៀតហើយតាមរយៈការប្រជុំពិនិត្យនិងពិភាក្សានៅថ្ងៃសប្ដាហ៍នេះក្រុមប្រឹក្សាធម្មនុញ្ញរកឃើញថាបណ្ដឹងទាំង 23 បណ្ដឹងប្តឹងដោយគណៈបក្សសង្គ្រោះជាតិត្រូវបានធ្វើឡើងដោយពុំមានឯកសារឬភស្តុតាងណាមួយបញ្ជាក់ច្បាស់ឡើយជាហេតុធ្វើឲ្យក្រុមប្រឹក្សាធម្មនុញ្ញសម្រេចច្រានចោលហើយរក្សាការសម្រេចរបស់គណៈកម្មាធិការជាតិឬក្រុមការបោះឆ្នោ
ការសម្រេចរបស់ក្រុមប្រឹក្សាធម្មនុញ្ញគឺជាសេចក្តីសម្រេចស្ថាពរបិទផ្លូវតវ៉ាសូមជម្រាបថាគិតត្រឹមថ្ងៃសប្តាហ៍នេះក្រុមប្រឹក្សាធម្មនុញ្ញបានបើកសវនកម្មដោះស្រាយបណ្ដឹងរបស់គណៈបក្សសង្គ្រោះជាតិឲ្យលុបឈ្មោះជនសង្ស័យថាជាជនបរទេសចេញពីបញ្ជីឈ្មោះបោះឆ្នោតបានចំនួន46បណ្ដឹងហើយក្នុងចំណោមបណ្ដឹងទាំងអស់60បណ្ដឹងដែលបញ្ជូនមកក្រុមប្រឹក្សាធម្មនុញ្ញ រឿងរ៉ាវដែលបានកាត់ឡើងលើគណៈបកសង្គ្រោះជាតិនាពេលចុងក្រោយនេះបង្ខំឲ្យលោកកឹមសុខាប្រធានស្ដីទីគណៈបកប្រឆាំងចេញមុខអំពាវនាវម្ដងជាពីរដងទៅដល់សមាជិកនិងសកម្មជនរបស់ខ្លួនកុំឲ្យមានការភ្ញាក់ផ្អើលតាមលោកកឹមសុខារឿងដែលសំខាន់សម្រាប់គណៈបកសង្គ្រោះជាតិគឺដំណើរឆ្ពោះទៅរកការបោះឆ្នោតនាពេលខាងមុខឯណោះទេយើងស្ដាប់វ៉ាន់សុគន្ធា តាមជាតពុះហ្វេសប៊ុករបស់ខ្លួនកាលពីរសៀលថ្ងៃព្រហស្បតិ៍លោកកឹមសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិបានប្រាប់ថ្នាក់ដឹកនាំមូលដ្ឋានគណៈបកសង្គ្រោះជាតិខេត្តកណ្ដាលថាលោកដឹងពីការជិះចាប់របស់ពួកគេចំពោះភាពអយុត្តិធម៌ដែលកើតមានចំពោះគណៈបកសង្គ្រោះជាតិក៏ប៉ុន្តែការជិះចាប់មិនអាចបញ្ចប់បានឡើយបើគណៈបកសង្គ្រោះជាតិមិនបន្តការខិតខំតស៊ូអត់ធ្មត់ដោយរួបរួមគ្នាឲ្យកាន់តែរឹងមាំឡើងទ
how look tag and a pass of rochet, mink car, charana, the third foot, no jump bumogni. Do you know, look on peel with new oil book cape, not look a car, walk on a pat, chicken cap, no way they look on the car, bars and cut on tag, keep on call, bunk cut, the way room can, and a pat, some crochet do. នេះមិនមែនជាលើកទី1ទេដែលលោកកឹមសុខាបានលើកឡើងយ៉ាងដូចនេះកាលពីថ្ងៃទី31មករាកន្លងទៅគឺនៅពេលជួបជាមួយថ្នាក់ដឹកនាំមូលដ្ឋានគណៈបកសង្គ្រោះជាតិខេត្តកំពង់ចាមលោកប្រធានស្ដីទីគណៈបកប្រឆាំងរូបនេះក៏បានអំពាវនាវកុំឲ្យសមាជិករបស់ខ្លួនភ្ញាក់ផ្អើលនិងរឿងរ៉ាវដែលកើតមកលើគណៈបកសង្គ្រោះជាតិផងដែរគឺប្រសំខាន់តែលើការបោះឆ្នោតបានហើយ ការអំពាវនាវមកដល់ជាពីរដងរបស់លោកកឹមសុខាបង្កើតឡើងបន្ទាប់ពីរូបលោកតត្រូវខ្ទាតចេញពីតំណែងជាប្រធានក្រុមអន្តរភាពទីនៅក្នុងរដ្ឋសភាតាមរយៈការធ្វើវិសោធនកម្មប្រកាសសារ 38 ថ្មីនៃបទបញ្ជាផ្ទៃក្នុងរដ្ឋសភារបស់តំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាលើពីនេះទៅទៀតលោកសំរាំងស៊ីប្រមុខគណៈបកប្រឆាំងដែលស្ថិតនៅក្រៅប្រទេសនោះក៏ត្រូវបានលោកហ៊ុនសែនលើកឡើងពីលទ្ធភាពនៃការលក់ទីស្នាក់ការគណៈបកសង្គ
ងវិសោធនកម្មច្បាប់ស្តីពីគណបកនយោបាយដើម្បីរឹតបន្តឹងដល់គណបកនយោបាយទាំងអស់ដែលនេះគឺអាចនឹងជាឥទ្ធិពលមិនល្អតទៅសោះដល់គណបកប្រឆាំងម្យ៉ាងវិញទៀតលោកប្រមុខរដ្ឋាភិបាលកម្ពុជាក៏បានប្រកាសបិទផ្លូវក្នុងការលើកលែងទោសដល់លោកហុងសុខួរនិងលោកអ៊ុំសំអានថែមទៀតស្របពេលជាមួយគ្នានេះដែរតំណាងរាស្ត្របកប្រឆាំងខ្លះក៏ស្រាប់តែមានការលេចធ្លាយរឿងអាស្រូវផ្លូវភេទនៅលើបណ្ដាញសង្គម Facebook សម្រាប់លោកកឹមសុខាលោកយល់ថាគណបកសង្គ្រោះជាតិស្ទើរតែមិនចាំបាច់និយាយច្រើនទេព្រោះសាធារណមតិទាំងជាតិនិងអន្តរជាតិជាពិសេសប្រជាប្រដ្ឋខ្មែរបានឃើញបានឮនិងបានយល់អស់ហើយថាតើអ្នកណាបានធ្វើនៅអ្វីដែលប៉ះពាល់ដល់ផលប្រយោជន៍ជាតិឬក៏ប៉ះពាល់ដល់ប្រជាពលរដ្ឋខ្មែរនោះសាលាដំបងរាជធានីភ្នំពេញនៅរសៀលថ្ងៃសប្តាហ៍នេះបានសម្រេចប្រកាសអសវនកម្មលើអ្នកស្រីទេវនីសកម្មជនបង្កក់ដោយមិនកំណត់ពេលដោយសារអ្នកស្រីទេវនីមានបញ្ហាសុខភាពអ្នកស្រីទេវនីត្រូវបានតុលាការចាត់ប្រកាសក្នុងសំណុំរឿងចាស់ដែលអ្នកស្រីដឹកនាំការតវ៉ាប្រឆាំងនឹងការបណ្តេញចេញកាលពីឆ្នាំ2013ហើយអាជ្ញាធរចោទថាអ្នកស្រីបានជាប្រមាថមន្ត្រីរាជការសាធារណៈនិងប្រព្រឹត្តអំពើហិង្សាមានចេតនានិងមានស្ថានទម្ងន់ទោសគូរំលឹកជូនថាអ្នកស្រីទេវនីត្រូវបានអាជ្ញាធរចាប់ដាក់ពន្ធនាគារចំនួន3លើកហើយដោយលើកទី1នៅឆ្នាំ2012ឃុំខ្លួនបាន1ខែ3ថ្ងៃលើកទី2នៅឆ្នាំ2014ឃុំខ្លួនបាន5ខែ1ថ្ងៃនិងលើកទី3នេះត្រូវបានឃុំខ្លួនបានជាង5ខែហើយគិតមកទល់នឹងខែកុម្ភៈឆ្នាំ2017នេះតាមរយៈលិខិតចុះថ្ងៃទី2ខែកុម្ភៈម្សិលមិញរដ្ឋបាលកម្ពុជាបានយល់ព្រមឲ្យក្រសួងដែនដីនគររូបនីយកម្មនិងសំណង់ក៏ហៅលោកស្រីសុយសុផានប្រធានក្រុមហ៊ុនផានអ៊ីម៉ិចឲ្យចូលខ្លួនទៅដោះស្រាយបញ្ហាចំនួនដីធ្លីជាមួយនឹងប្រជាពលរដ្ឋចំនួន556គ្រួសារស្ថិតនៅក្នុងក្រុងភ្នំពេញនិងខេត្តកណ្ដាលលោកស្រីសុយសុផានដែលគេដឹងថាជាម្ចាស់អភិវឌ្ឍន៍តំបន់បុរីកេឡាដែលឥឡូវនេះនៅតែមានចំនួនរហូតមកទល់សប្តាហ៍ថ្ងៃវ៉ាសំណប់លំអិតព័ត៌មាន
ចុងតាមលិខិតរបស់ទីស្តីការគណៈរដ្ឋមន្ត្រីចុះថ្ងៃទី2ខែកុម្ភៈឆ្នាំ2017នេះផ្ញើជូនលោកទេសរដ្ឋមន្ត្រីជាសភារារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់មិនបានបញ្ជាក់ទេថាតើការបង្គាប់ឲ្យលោកស្រីសុយសុផានចូលខ្លួនទៅដោះស្រាយរឿងវិវាទដីធ្លីជាច្រើនកន្លែងស្ថិតនៅក្នុងខណ្ឌច្បាប់អំពើក្រុងភ្នំពេញនិងស្រុកពញាឮខេត្តកណ្ដាលនោះនឹងធ្វើឡើងនៅពេលណានោះទីក៏ប៉ុន្តែបា
ប្រកបដោយសុឆន្ទៈនិងស្មារតីទទួលខុសត្រូវដើម្បីបញ្ចប់វិវាទដីធ្លីយ៉ាងនោះយោងតាមលិខិតរបស់ទីស្តីការគណៈរដ្ឋមន្ត្រីចុះថ្ងៃទី2ខែកុម្ភៈឆ្នាំ2017នោះក៏បានបង្គាប់ឲ្យរដ្ឋបាលសូរិយោដីផ្អាកការចុះបញ្ជីឬធ្វើការផ្ទេរផ្ទូដីដែលមិនទាន់ដោះស្រាយផងដែរដើម្បីជៀសវាងកុំឲ្យវិវាទកាន់តែរីករាលដាលតទៅទៀត បបអាយតាមរបាយការណ៍របស់ក្រសួងដែនដីនគររូបនីយកម្មនិងសំណង់ដែលភ្ជាប់ជាមួយនឹងលិខិតរបស់ទីស្តីការគណៈរដ្ឋមន្ត្រីបានបង្ហាញថាពលរដ្ឋប្រមាណជាង400គ្រួសារស្ថិតនៅក្នុងខណ្ឌច្បារអំពើបានប្តឹងក្រុមហ៊ុនផានអ៊ីម៉ិចដែលរំលោភយកដីធ្លីរបស់ពលរដ្ឋរំលោភយកផ្លូវសាធារណៈមកធ្វើជាកម្មសិទ្ធិរបស់ក្រុមហ៊ុននិងលួចធ្វើបានខុសប្រក្រតីជាដើមចំណែកប្រជាពលរដ្ឋជាង90គ្រួសារស្ថិតនៅក្នុងស្រុកពញាឮខេត
គូជំនួយជុលថាលោកស្រីសុយសុផានប្រធានក្រុមហ៊ុនផានអ៊ីម៉ិចដែលស្និទ្ធនឹងរដ្ឋាភិបាលកម្ពុជាក៏លបីលបាញនៅក្នុងរឿងចំនួនដីធ្លីនិងការបណ្ដឹងប្រជាពលរដ្ឋចេញពីបរិយាកាសឡានៅចំកណ្ដាលទីក្រុងភ្នំពេញកាលពីឆ្នាំ2017ផងដែរការបណ្ដឹងប្រជាពលរដ្ឋចេញពីតំបន់បរិយាកាសឡាក្រោមពីអភិវឌ្ឍនៅនឹងកន្លែងនោះបានបន្សល់ទុកនៅការតវ៉ារបស់ប្រជាពលរដ្ឋ156គ្រួសារដែលនៅមិនទាន់ទទួលបានសំណងមកទល់ន
នៅព្រឹកថ្ងៃសុក្រនេះទីហ៊ានបារាំងដែលប្រចាំការរក្សាសន្តិសុខនៅជុំវិញសារមន្ទីរលូវក្នុងទីក្រុងប៉ារីបានបាញ់ជនម្នាក់ឲ្យរបួសក្រោយពីជននេះបានប៉ុនប៉ងវាប្រហារទៅលើទីហ៊ានដោយចាក់នឹងកាំបិតនាយរដ្ឋមន្ត្រីបារាំងបានអះអាងថាការវាប្រហារនេះមានទម្រង់ជាការវាប្រហារភេរវកម្មយើងស្ដាប់សេងឌីណា យោងតាមការអះអាងរបស់ប៉ូលីសហេតុការណ៍បានកើតឡើងនៅម៉ោង8:00ប៉ារីត្រូវនៅម៉ោង7:00ល្ងាចនៅក្នុងប្រទេសកម្ពុជាជនម្នាក់ប្រដាប់ដោយកាំបិតបានធ្វើការវាយប្រហារទៅលើទីហ៊ានដែលកំពុងដើរល្បាតនៅក្នុងហាងលក់ទំនិញក្រោមដីមួយស្ថិតនៅជាប់នឹងសារមន្ទីរលូវនៅក្នុងទីក្រុងប៉ារីការវាយប្រហារនេះបានបណ្តាលឲ្យទីហ៊ានម្នាក់ត្រូវរងរបួសស្រាលចំណែកឯខ្មាន់កាំបិតត្រូវបានទីហ៊ានបាញ់អស់របួសធ្ងន់គួរបញ្ជ
ក្រុមប្រឹក្សាធម្មនុញ្ញសរមន្ទីមានជាមណ្ឌលពាណិជ្ជកម្មព្រមទាំងគោដៅផ្សេងទៀតដែលអាចជាចំណុចស៊ីបនៃការវិប្រហាភេរវកម្មគ្រូស៊ូមហាប់តេបារាំងបានបានដឹងតាមរយៈ ក្រៅពីឆ្លងកាត់ការត្រួតពិនិត្យអន្តរសញ្ញាណច្បាស់លាស់ច្រកចេញចូលមេត្រូក្រាំដីដែលនៅក្បែរនោះក៏ត្រូវបានបិទផងដែរលោកបានអាកាសនិមនាយករដ្ឋមន្ត្រីបារាំងបានអះអាងថាការវិប្រហានេះមានទ្រង់ទ្រាយជាការវិប្រហាភេរវកម្មចំណែកឯមេប៉ូលីសក្រុងប៉ារីវិញបានបានដឹងថាជនសង្ស័យបានធ្វើការវិប្រហាទៅលើទីហ៊ានដែលបានស្រែកថាអាឡាអាក់បាដែលជាភាសាអារ៉ាប់មានន័យថាព្រះធម្មអស្ចារ្យហើយដែលជាទូទៅតែងតែត្រូវបានក្រុមជីហាតស្រែកន
ក្រុមហ៊ុន Apple និងបាក្រុងចាក់ផលិតទូរស័ព្ទដៃ iPhone នៅក្នុងប្រទេសឥណ្ឌានៅឆ្នាំនេះក្រុមហ៊ុនជាអាមេរិកមួយនេះមិនទាន់បានបញ្ជាក់ពីការផ្លាស់ប្តូរទិសដៅនៃការផលិតក្នុងប្រទេសចិនមកឥណ្ឌាទេប៉ុន្តែនាយកប្រតិបត្តិលោក Tim Cook បានអះអាងថាក្រុមហ៊ុនមានបំណងវិនិយោគខ្លាំងនៅក្នុងប្រទេសឥណ្ឌាជាទីដែលសេដ្ឋកិច្ចផ្ដល់ឱកាសច្រើនដើម្បីលូតលាស់ក្រុមហ៊ុន Apple មានចំណាយត្រឹមតែ 2% នៃទីផ
រដ្ឋាភិបាលអាមេរិករបស់លោកដូណាល់ត្រាំ្នុងសប្តាហ៍នេះបានព្រមមានអ៊ីរ៉ង់និងកូរ៉េខាងជើងពីរឿងបាញ់សារល្បងមីស៊ីលដែលអាចបំពាក់ដោយក្បាលគ្រាប់នុយក្លេអ៊ែរសេតវិមានដំឡើងសម្លេងផងដែររិះគន់រុស្ស៊ីនៅក្នុងវិបត្តិអ៊ុយក្រែនតេស្ណាវិស័យការទូតរបស់ប្រធាននាយកប្រទេសថ្មីអាមេរិកលោកដូណាល់ត្រាំប្រែប្រួលមិនអាចឲ្យគេមើលយល់បានព្រោះសូម្បីតែប្រទេសសម្ព័ន្ធមិត្តរបស់អាមេរិកដូចជាអ៊ីស្រាអ
ដោយមានអន្តរាគមន៍ពីឈៀងបុផាសូមជម្រាបជូនផងដែរថាភាពតានតឹងផ្នែកការទូតជាមួយអាមេរិកមិនមែនកើតឡើងតែចំពោះប្រទេសជាគូសត្រូវប៉ុណ្ណោះទេតែក៏កើតមានដែរចំពោះសម្ព័ន្ធមិត្តគឺជាមួយនឹងអូស្ត្រាលីលោកប្រធាននៃថ្នាក់ប្រៃអាមេរិកដូណាល់ត្រាំនិងលោកនាយករដ្ឋមន្ត្រីអូស្ត្រាលីម៉ាកខុមធឺនប៊ូលកំពុងបន្តដំណើរសម្លេងដាក់គ្នាតទៅទៅនឹងកិច្ចព្រមព្រៀងជួនភៀសខ្លួនដែលអាមេរិកក្នុងចំនួនលោកអូបា
ដែលលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានជួបទៅលើការការពីថ្ងៃសុក្រទី28-29មករាបន្ទាប់មកនៅក្នុងកិច្ចសន្ទនាតាមទូរស័ព្ទរវាងលោកដូណាល់ត្រាំនិងលោកនាយករដ្ឋមន្ត្រីអូស្ត្រាលីម៉ាល់ខុំធឿនប៊ុលនាចុងសប្តាហ៍កន្លងទៅឯកសារជូនទាំងពីរបាននិយាយច្រើនលើកិច្ចព្រមព្រៀងជំនភារខ្លួនដែលអាមេរិកចំនួនលោកអូបាម៉ាបានជួបទៅលើការជាមួយអូស្ត្រាលីកាលពីខែវិច្ឆិកាឆ្នាំ2016 នៅក្នុងកិច្ចព្រមព្រៀងនោះអាមេរិកបានយល់ព្រមទទួលយកជំនភារខ្លួនមួយភាគដែលអូស្ត្រាលីបានរក្សាទុកក្នុងជំរំលើកោះចំនួន2នៅមហាសមុទ្រប៉ាស៊ីហ្វិកជំនភារខ្លួនទាំងនោះភាគច្រើនបានធ្វើដំណើរតាមទូកមកពីប្រទេសអ៊ីរ៉ង់និងប្រទេសអាហ្គានីស្ថាន យោងតាមកាសែតអាមេរិក Washington Post ចេញផ្សាយថ្ងៃព្រហស្បតិ៍មិញដឹងថាលោកដូណាល់ត្រាំនិងលោកម៉ាល់ខុំធឿនប៊ុលបានតឹងសរសៃកដាក់គ្នាទាក់ទងនឹងកិច្ចព្រមព្រៀងនេះ ហើយលោកត្រាំថែមទាំងបានបង្រួមរយៈពេលសន្ទនាជាមួយលោកធនបុលទៀតផងបន្ទាប់មកនៅថ្ងៃប្រហោះដដែលលោកត្រាំបានយកសាំងទៅចាក់លើភ្លើងបន្ថែមដោយសរសេរនៅក្នុងបណ្ដាញសង្គមTwitter របស់លោកដោយហៅជាកិច្ចព្រមព្រៀងលងីលងើនិងចោទអូស្ត្រាលីពីបទចង់បញ្ជូនពួកភេរវជនជាយថាហេតុទៅអាមេរិក នៅក្នុងបណ្ដាញសង្គមTwitter ដដែលលោកត្រាំបានចោទជាសំណួរថាតើអស់លោកជឿដែរឬទេថាលោកអូបាម៉ាសុកចិត្តទទួលយកជនអន្តោប្រវេសន៍ខុសច្បាប់រាប់ពាន់នាក់ពីអូស្ត្រាលីយ៉ាងណាក៏ដោយលោកចនហ៊ូសុនអតីតអ្នកតំណាងរាជអូស្ត្រាលីបានសម្គាល់ឃើញថារដ្ឋាភិបាលអូស្ត្រាលីត្រូវតែមានវិធានការថ្មីឲ្យស្របនឹងបរិបទនយោបាយថ្មីរបស់អាមេរិកក្រោមលោកត្រាំ តាមលោកចនជំហរផ្លាស់ប្តូររបស់លោកត្រាំមិនមែនមានតែជាមួយអង្គការអូតង់អង្គការសហប្រជាជាតិប្រទេសចិនឬមួយក៏ប្រទេសផ្សេងទៀតដែរទោះជាយ៉ាងនេះក្តីលោកធុនប៊ុលបានបញ្ជាក់ជាថ្មីនាថ្ងៃសុក្រនេះដោយមានជំនឿថាលោកត្រាំនឹងគោរពតាមកិច្ចព្រមព្រៀងជំនភារខ្លួននោះថ្ងៃទី1នៃដំណើរទស្សនកិច្ចផ្លូវរដ្ឋរបស់លោកប្រធាននៃទឹកដីភូមាកម្ពុជាក្នុងឱកាសនេះហេងឧត្តមបានអញ្ជើញលោកបណ្ឌិតឈៀងវណ្ណរ
លោកបណ្ឌិតឈៀងវណ្ណរិទ្ធខ្ញុំសូមជម្រាបសួរបាទបាទជម្រាបសួរបាទសូមអរគុណលោកបណ្ឌិតយ៉ាងច្រើនដែលអនុញ្ញាតផ្ដល់បទសម្ភាសន៍តាមប្រព័ន្ធសង្គមនិងពីប្រទេសសហបរីហើយសូមជម្រាបមិនស្ដាប់ដែលថាលោកបណ្ឌិតឈៀងវណ្ណរិទ្ធគឺជាប្រធានវិជាស្ថានកម្ពុជាសម្រាប់ការសិក្សាយុទ្ធសាស្ត្រលោកបណ្ឌិតដូចលោកបានជម្រាបស្រាប់ហើយនៅថ្ងៃនេះប្រធាននាយកបដីភូមិមាលោកធីនចរផ្ដើមទស្សនកិច្ចផ្លូ
ในกรุงเทพฯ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 ในกรุงเท
ហើយនឹងដល់ពលមានអំពើហិង្សានោះបាទឥឡូវប្រិយយើងបន្តប្រៀបធៀបពីប្រទេសទាំងពីរដដែលជាការកត់សម្គាល់ក្រោយការបោះឆ្នោតមានកម្លាំងទម្រង់ស៊ីជម្រៅនោះភូមិជាចាប់ដើមដោះលែងអ្នកទោសនយោបាយឬអ្នកទោសមនសិការក៏ប៉ុន្តែនៅកម្ពុជាមរយៈការចុងក្រោយនេះអ្នកសង្កេតការទាំងជាតិនិងអន្តរជាតិឃើញថាមានការធ្វើទុកបុកម្នេញចំពោះអ្នកនយោបាយនិងសង្គមស៊ីវិលតើលោកយល់យ៉ាងណាវាអាស្រ័យទៅលើខិតការចរចានយោបាយ នៅក្នុងប្រទេសភូមាគឺមានការចរចានយោបាយដ៏ស៊ីជម្រៅរវាងគណៈបកប្រឆាំងជាមួយនឹងរដ្ឋាភិបាលដូច្នេះនៅប្រទេសភូមាយើងឃើញថាមានការចរចានយោបាយហើយនឹងមានការកសាងនៅសេចក្តីទុកចិត្តផ្នែកនយោបាយរវាងភាគីនយោបាយទាំងពីរគឺគណៈបកក្រៅរដ្ឋាភិបាលគណៈបកប្រឆាំងហើយនិងគណៈបកកណ្ដាលការបោះឆ្នោតពីគាត់តាមនឹងយើងឃើញថាមានការ បង្កើននៅទំនុកចិត្តគ្នាទៅវិញទៅមកហើយក៏ឈានទៅដល់ទីក្រុងព្រៀងនយោបាយក្នុងដោះលែងអ្នកទស្សនយោបាយហើយយើងក៏លើកមកប្រទេសកម្ពុជាយើងវិញយើងឃើញថាយន្តការនៃការកសាងទំនុកចិត្តនយោបាយហ្នឹងក៏កំពុងដើររលូនទេគណៈបកនយោបាយធំៗទាំងពីរពុំទាន់មានថាយន្តការច្បាស់លាស់ដើម្បីធានានៅកិច្ចពិភាក្សាក៏ដូចជាការចរចានយោបាយដើម្បីឈានទៅរកកិច្ចព្រមព្រៀងនយោបាយណាមួយដើម្បីធ្វើឲ្យស្ថានការណ៍ហ្នឹងវាសម្ដៅនយោបាយហ្នឹងវា
ហើយយើងឃើញតាមការបុគ្គលវាមានការធ្លាក់ចុះវាមានការកើនឡើងនៃការគោរពសិទ្ធិមនុស្សឬក៏លទ្ធិជាតិហើយកន្លងមកនេះយើងឃើញតែយើងកំពុងតែថយក្រោយទាក់ទងទៅនឹងការគោរពសិទ្ធិមនុស្សក៏ដូចជាលទ្ធិជាតិប្រតីហើយយើងឃើញថាពុំមានការកើនឡើងក៏ប៉ុន្តែពុំមានក៏ជួបបញ្ហាមួយចំនួនដែរទាក់ទងទៅនឹងចំនួនរវាងជាតិទឹកជាតិតំបន់រូហីនយ៉ាហ្នឹងបាទព្រោះតែពុំមានការគោរពសិទ្ធិមនុស្សក៏ដូចជាការបែងចែក ប្រកាន់សាសនាតែជាបញ្ហាមួយក៏ដោះស្រាយរួមចំណាស់នៅប្រទេសកូរ៉េហើយក៏ជាករណីរំលោភសិទ្ធិមនុស្សទៅធ្ងន់ក្នុងដែរនៅប្រទេសកូរ៉េណាបាទលោកបណ្ឌិតបានលើកឡើងពីសេរីភាពសារព័ត៌មានអញ្ចឹងខ្ញុំឆ្លៀតឱកាសហ្នឹងបង្ហាញបន្តិចដែរបើតាមរបាយការណ៍ចុងក្រោយរបស់អង្គការ Freedom House ដែលបានចេញប្រមាណថ្ងៃមុនហ្នឹងគឺបញ្ជាក់ថាកម្ពុជាយើងទទួលបានពិន្ទុលេខ 31ហើយភូមិមានទទួលបាន 32គឺគាត់បើជាងកម្ព
ឬក៏មិនសូវជាភាសាប្រមាណដែរដូច្នេះគេអាចនិយាយបានទេតើតើទៅលើផ្នែកសេរីភាពនយោបាយឬក៏សេរីភាពលទ្ធិប្រជាធិបតេយ្យនឹងរបស់ប្រទេសទាំងពីរហ្នឹងគឺវាមិនល្អជាជាងគ្នាប្រមាណទេមិនថាមើលទៅប៉ះប៉ែគ្នាពីព្រោះគុំនេះទៅតែខែតមានកំណែទម្រង់នយោបាយស៊ីជម្រៅឆ្នាំ2015អញ្ចឹងអាយុកាលហ្នឹងវាខ្លីទេយើងឃើញដល់ប៉ះជាមួយឆ្នាំឬក៏ពីរឆ្នាំប៉ុណ្ណោះដូច្នេះការសន្ទុះ ในลัทธิประชาธิปไตยในภูมิเนี่ยนั่นคือมีสัตว์คู่กับสังกอลหายสารพิษเมียนก็มีการการล้างคู่กับสังกอลได้ฉันอยู่ยี่อัมพีสัตว์ในการกรุ๊ปในสิทธิสากลเมียนว่าฉันมีในคาปฏิภูมิเนี่ยตั้งแต่จับดามทั่วกับนายจำรุ่งบ้านระยะไปคล้ายมีการวิวัฒนาการจึงการบุญจีดาวก่อสร้างลัทธิประชาธิปไตยระยะไปไว้บรรดามีระเบียนจืดลงบรรดาจอมมีในทางจังตรมตรัสหายประมาณใต้ลัทธิประชาธิปไตยนั่นเวียเชี่ยต่ำนาการมวยเวียเชี่ยการโจร รวมไปปีจีจุนหายไปเยอะเมื่อกี้กับสังคมนั่นกับการจูรวมปีจีจุนสังเกตภาพจีกลุ่มคำบุเชียยิ่งประหารเชียกรรมปฏิกรรมเพศตรงกันนั่งการจูรวมหรือโครงการจุ่มรุกหรือที่จิตใจจิตใจในสังคมสีเวิร์นคำเชียยิ่งคือ เป็นสักกรรมเก็บนั้นสักกรรมชีสังคมสีเวิร์นในเด็กภูมิเนี่ยลูกเด็กยิ่งจ้องพัดดาวตื่นเลยประเทศภูมิเนี่ยมากะทำไงจะแสดงตื้อกับนายตุ่มรงในภูมิเนี่ยนั่งไอ้แบบประเทศบ้านคือโดยสารแต่ปะประชังคือคณะประสมควรชีดใบประเทศประเทศเราบอกเลยสิองซานซูจีนี่ชนะชนะไทยมีการปฏิอำนาจดาวรุ่นโดยลมเดินบานเลือกลางยังตู่อังลูเทนเซนได้ชีตู่อังสำคัญดาวดมนางไอ้แบบสักให้กดมีการเจเจจ่อจากนี่บานรุ่นประเทศการนั้นคือการกล่าวปีการเฟือปะในวัดปอ ดูลมรัฐบาลมุ่งจุนนู่นในประชาบุปผีหรือเกี่ยวกับไฮทาคอลเลอร์เรวอลูชันหรือก็อารับสปริงไฮก็มีนกระดาษสุ่มเปียดไปอันตรายจิตดักนอมดาวอิอัมริดหรือก็รบไฮบักมีนประกาศเรื่องต่างๆนั่นเต๋อก็มีนได้การปฏิอำนาจดาวรุ่นในภูมิเนี่ยมันทางจังลมมันเดินมาการปฏิอำนาจดาวรุ่นในภูมิเนี่ยคือเชียร์จุ่มเรือยุทธศาสตร์ในที่ที่อยู่ปลายเปลี่ยนเปลี่ยนในภูมิเนี่ยมันก็ทากระตาทางน้องคือเชียร์กระตาคำนึง เป็นกระตาขังกล้าก็คือกระตาจุ่มรุ่นมีนไปตาตาฟลาปโดอำนาจโดยรุ่นรุ่นนู้นโดยเฉพาะตัวองค์นโยบายสำคัญสำคัญโดยเฉพาะโลกมันยิ่งคือตัวองค์เทศน์นั้นคือสำคัญนะแต่ใบเทียนนี้มีนกาฟลาปโดอำนาจประกอบโดยสันติวิธีหนึ่งเขายังเคยทากรมยุนกาอุนโยบายสิ่งจุ่มใบได้รวมเรื่องเนี่ยใส่องค์สามสิบจีจิบลุกเทนเซนจุ่มบุญโลกซิลมาในจุ่มมวยเมฆบอกโลกมิง องค์กลางจิตดำแต่ไปปลุกเรื่องในอาคือตุกเด็ดเงียบมาอยู่ไว้ให้ยังเคยทักใจปีกระนาปะประชังชนะชอบหลุดเนี่ยใส่รองสันติจีนั่งกระนาปะระบอบใส่ก็ปุ่มตุกบกเนี่ยอย่างไปเลยรัฐบาลจ้างนั่งได้คือมีนเทียบยุคเนี่ยรวมเลยดอกสกดมรุมเลยจมูกคือปุ่มมีนกาซองสามวยกาบาดเลยนะก็เป็นใต้จมูกการปีกเว้นคือรัฐบาลประชังหลักคาจมูกจอลนาหรือสกามาเพียบหน้าได้อาเชียนตลอดการ ฝ่ายวัดปอหายจมพัวเนี่ยนอนเปียกระดาปะการอำนาจนี่คือโลกสอบไอซานในไทยยังมันปราบจุบรังทาปะประชังคือมันอาชเนชนาบานตีโดยใช้กฎขมิ้นการปฏิอำนาจยังดาวรุ่นได้คือขมิ้นการปฏิอำนาจตีหากนั่งการอำนาจซึ่งแต่ได้มกระยะไปประมาณนัดจบขึ้นในโดยเฉพาะคือขมิ้นประวัติฉลองการปฏิอำนาจมาดองนาซอคือตำนองที่มันละอ้อไปตีจมพัวละทีประชาธิปไตยแต่ปฏิรูปมันเดินมาจมพัวการฝ่ายวัดปอหายที่ระบอบมวย ปีกระนาปะอยู่ใบเตกระนาปะอยู่ใบมือเบียเปิงไปแต่เลิกกาออกชนะดอยเสร็จนั่งอยู่ติดพอดูชนะกัมพูชาเยอะกลุ่มตัวฉลองการไทยทากาปลาปลาดวงนัดเจ็ดดอยซาไตกระนาปะประชังหรือกระนาปะกระทาปุบานั่งกลุ่มตัวเนชแนล ก็บรรทายยื่นก็เตยยุลธาตุแค่นาคตก็ยื่นเตยจะมียุนกาหรือก็โกนโยบายจิบเซฟในสถาบันดับเบิลที่เอาอีมีการกายคลาปโดอำนาจนั้นประกอบโดยสอนทิพย์ไทยนั่งพิพรุลุนอีกพวกมีนเอาไว้มวยแต่ตัวกระโหดเตยเบียไอต้องมีการปรับปรุงให้ยื่นกู้แต่มีนวิธีในการดับเบิลจอมเอามีการปรับปรุงนายมือประกอบโดยสอนทิพย์ใช่ไหมจิตปัตย์คือตระการอยากเป็นมวยสังคมตระการมีนพิษตักตุ้มอันตรวจโยบายเรามีพิจารณาได้ยึดเป็นทางกัมพูชาเรื่องกลุ่มปุ่มต้นวินปอบสาวตระการตุ่มล็อกนาวยได้รู้น้องตาเตอำนาจโดยสันติวิธีเดชยึดเคยทางปีรบกมวยตระการมวยนั่นคือมีการประโคมมีการส่องสักนิดเป็นหมอกโดยเฉพาะยึดกลุ่มตอนมีนขัดตากลุ่มรู้สั่งมวยอันนั้นน้องกาเตอำนาจเดชหายยังไม่เตี้ย
ยังเคยทำยุนักการในการตั้งนกเจ็ดนโยบายนั้นกลุ่มเรื่องที่ยิ่งรำมวยไอการที่ผมเอาเมียนถ่ายทอดถ่ายการบุชียังในกลุ่มตอนเมียนนักการนโยบายดำเนินนี่ปีการเอาสร้างตัวนกเจ็ดโดยเชียร์การพิพิษาสิ่งจุ่มเริ่มจะตรงนั่งกับเปย์อำนาจต่อสันติปีให้นั่งคิดรุ่นรุ่นเกิดลูกบันเด็ดยิ่งจังชลิตสู้ไปเรื่องปกเรื่องในขนมสังคมประเทศต่างปีเว้นตามระบายการจงกรอยบอกการลำลาพีบอันตรายชีนั้นเจนสายประมาณสัปดาห์นั้นคือประเทศไทยขนมระบายอาเซียนการบุชียสถัดในขนมเลี
ពេលដែលគាត់ឈ្នះឆ្នោតហើយបង្កើតរដ្ឋាភិបាលថ្មីយើងឃើញថាជាង 75% គឺរួមតូចក៏ប៉ុន្តែបង្កើតនៅសមត្ថភាពនៅប្រសិទ្ធភាពបាទសូមអរគុណលោកបណ្ឌិតយ៉ាងច្រើនហើយខ្ញុំសូមបញ្ចប់កិច្ចសម្ភាសជាមួយលោកបណ្ឌិតត្រឹមតែប៉ុណ្ណេះហើយសូមរំលឹកមិត្តអ្នកស្ដាប់ដែរថាលោកបណ្ឌិតឈៀងវណ្ណរិទ្ធគឺជាប្រធានវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាយុទ្ធសាស្ត្រនិងអ្នកជំនាញសិក្សាស្រាវជ្រាវតំបន់អាស៊ីសូមអរគុណលោកបណ្ឌិតហើយសូមជម្រាបលាត្រឹមតែប៉ុណ
ជាតិទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នក លោកអ្នកស្ដាប់ជាទីមេត្រីនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃលោកអ្នកស្ដាប់ជាទីមេត្រីនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុយើងនៅថ្ងៃនេះផ្ដោតសំខាន់ទៅលើរដ្ឋបាលរបស់លោកដូណាល់ត្រាំគំរាមអ៊ីរ៉ង់និងកូរ៉េខាងជើងព្រមទាំងរិះគន់រុស្ស៊ីពីការកើនឡើងនៃអំពើហិង្សានៅខាងកើតអ៊ុយក្រែនយើងមានអន្តរាគមន៍ពីឈៀងបុប្ផាជម្រាបសួរបុប្ផាចា៎ចា៎ជម្រាបសួររចនា ចាប់បុផារដ្ឋាភិបាលអាមេរិកបានប្រមាណថ្ងៃនេះបានប្រាសម្ដីខ្លាំងៗដាក់អ៊ីរ៉ង់ដែលបានទទួលស្គាល់ថាពិតជាបានបាញ់មីស៊ីលប៉ាឡេស្ទិកកាលពីថ្ងៃទី15មុននៅកូរ៉េខាងត្បូងជាទីដែលលោកកំពុងបំពេញទស្សនកិច្ចលោកជាម៉ាទីសប្រមុខការពីជាតិអាមេរិកបានព្រមមានកូរ៉េខាងជើងពីផលវិបាកប្រសិនបើប្រទេសនេះចង់វាយប្រហារអាមេរិកនិងសម្ព័ន្ធមិត្តរបស់អាមេរិកជួនកាលអំណាចត្រឹមពី18ប៉ុណ្ណោះរដ្ឋាភិបាលអាមេរិករ
ដែលប្រើសម្ដីខ្លាំងៗប្រមានកូរ៉េខាងជើងហើយនឹងអ៊ីរ៉ង់រចនារដ្ឋាភិបាលថ្មីរបស់លោកដូណាល់ត្រាំគឺថាចង់បង្ហាញថាខ្លួននឹងមិនបណ្ដោយឲ្យប្រទេសទាំងពីរធ្វើអ្វីស្រដីនឹងចិត្តដូចមុនទៀតនោះទេចង់ឬមិនចង់លោកដូណាល់ត្រាំចង់បង្ហាញថាលោកបានបើកទំព័រថ្មីលុបចោលទំព័រចាស់របស់លោកអូម៉ាដែលក្រុមសាធារណរដ្ឋបានចាត់ទុកថាជាប្រធានាធិបតីដ៏ទន់ជ្រាយ វិញ្ញាណវិញទៀតរចនាដោយបញ្ជូនរដ្ឋមន្ត្រីការពារជាតិទៅកូរ៉េខាងត្បូងនិងជប៉ុននៅថ្ងៃនេះរដ្ឋាភិបាលអាមេរិកចង់បញ្ជាក់ធានាការពារសម្ព័ន្ធមិត្តរបស់ខ្លួននៅចំពោះមុខការវាយប្រហារនុយក្លេអាររបស់កូរ៉េខាងជើងគេនឹងចាំបានថានៅពេលដែលលោកដូណាល់ត្រាំធ្លាប់ព្រមានចង់ដកទ័ពអាមេរិកចេញពីកូរ៉េខាងត្បូងនិងជប៉ុនបើសិនជាប្រទេសទាំងពីរមិនបង់លុយឲ្យអាមេរិកនោះគឺថាសម្ព័ន្ធមិត្តរបស់អាមេរិកនៅអាស
ហើយរាល់ការប្រើនុយក្លេអ៊ែរនឹងត្រូវបកមកវិញដោយចម្លើយដ៏មានប្រសិទ្ធភាពហើយនឹងលើសលប់
រចនាគេមិនអាចមើលស្រាលសម្ដីមើងមាត់របស់ប្រមុខការពារជាតិអាមេរិកបានទេខុសពីរដ្ឋមន្ត្រីការពារជាតិអាមេរិកមុនមុនដែលមានប្រវត្តិត្រឹមតែជាមន្ត្រីស៊ីវិលគឺថាលោកជាម៉ាទីសនេះជារដ្ឋមន្ត្រីការពារជាតិដែលធ្លាប់ជាអតីតឧត្តមសេនីយ៍ធ្លាប់ចូលប្រឡូកនៅក្នុងសមរភូមិប្រយុទ្ធជាច្រើនមិនថានៅអ៊ីរ៉ាក់អាហ្វហ្គានីស្ថានឬក៏នៅក្នុងសម័យសង្គ្រាមកូរ៉េនោះទេមានន័យថាលោកជេមស៍ម៉ាទីសដែលមានបទពិសោ
ចរចាណារដ្ឋបាលលោកដូណាល់ត្រាំបានឆ្លាក់បងមីស៊ីលនៅផ្នែកទឹកលោកដូណាល់ត្រាំហើយនឹងអ៊ីរ៉ង់បានបាញ់សត្វបងមីស៊ីលនៅក្នុងបំណងសម្រាប់ភាពតានតឹងនៅតំបន់ដាមូពីអាមេរិកមើលទៅក្រោមការលំនាំរបស់លោកដូណាល់ត្រាំហើយនឹងអ៊ីរ៉ង់ទំនងជារឿងត្រឡប់ទៅប្រឈមមុខដាក់គ្នាជាថ្មីទៅចាណាគឺបន្ទាប់ពីបានធូរស្រាលមួយរយៈនៅក្នុងអាណត្តិរបស់លោកអូបាម៉ាចាបុផាអ៊ីរ៉ង់ហើយនឹងកូរ៉េខាង
ដែលមិនអាចជឿទុកចិត្តតទៅទៀតសម្ដីរបស់លោកដូណាល់ត្រាំលោកដូណាល់ត្រាំគឺធ្លាប់បាននិយាយតាមទូរស័ព្ទទៅលោកប្រធាននៃទឹកដីរុស្ស៊ីពូទីនថាលោកចង់កសាងទំនាក់ទំនងល្អជាមួយនឹងរុស្ស៊ីក៏ប៉ុន្តែនៅថ្ងៃម្សិលមិញវិញលោកបានប្រកាសថាលោកមិនបានបន្ធូរដៃទេនៅក្នុងការដាក់ទណ្ឌកម្មទៅលើរុស្ស៊ីតើនឹងអាចមានទំនាក់ទំនងល្អនឹងគ្នាយ៉ាងម៉េចដល់ចំណាប់បើសិនជាអាមេរិកនៅតែបន្តដាក់ទណ្ឌកម
ដោយនិយាយនៅក្នុងការប្រជុំរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិថាអាមេរិកនឹងមិនដកទណ្ឌកម្មចេញពីរុស្ស៊ីទេបើសិនជារុស្ស៊ីមិនប្រគល់ទឹកដីគ្រីមេតាឲ្យអ៊ុយក្រែនវិញ ការទៀមទាត់ដដាច់ណាត់បែបនេះរចនាគឺមិនធ្លាប់មានទេពីមុនមកសូម្បីតែនៅក្នុងអាណត្តិរបស់លោកអូម៉ាអាមេរិកដាក់ទណ្ឌកម្មទៅលើរុស្ស៊ីមែនក៏ប៉ុន្តែអាមេរិកមិនដែលបានប្រើពាក្យទៀមទាឲ្យរុស្ស៊ីប្រគល់ទឹកដីគ្រីមេតាឲ្យអ៊ុយក្រែនវិញនោះទេការទៀមទានេះរចនានឹងអាចធ្វើឲ្យរុស្ស៊ីឆេះដុំពីព្រោះថាគ្រីមេបច្ចុប្បន្នត្រូវបានរុស្ស៊ីចាប់បញ្ចូលទៅដាក់នៅក្នុងទឹកដីរបស់រុស្ស៊ីរួចទៅហើ
ដែលមានការប្រកាសថាលោកដូណាល់ត្រាំប៊ីនឹងចូលរួមក្នុងការប្រជុំអាស៊ានដើម្បីជួបជុំគ្នាដោះស្រាយបញ្ហាប្រឈមនៃសន្តិភាពនិងការគ្រប់គ្រងគ្រោះថ្នាក់ដែលកើតឡើងក្នុងអំឡុងពេលដែលលោកដូណាល់ត្រាំចង់បាននោះទេ ទីមួយគឺប្រធានាធិបតីដែលចង់ធ្វើនយោបាយតាមបែបជំនួយរបស់លោកដូណាល់ត្រាំចំណែកអចរន្តទី2គឺរដ្ឋាភិបាលអាមេរិកតែម្ដងដែលមានរចនាសម្ព័ន្ធចាស់មិនងាយនឹងកែប្រែហើយនឹងក្រុមសាធារណរដ្ឋដែលមានសម្លេងទឹកនាំសភាអាមេរិកនិងដែលមានសម្លេងប្រឆាំងការសម្រេចរបស់ប្រធានាធិបតីត្រឹមថាសម្រាប់ក្រុមសាធារណរដ្ឋអាចណារុស្ស៊ីរបស់លោកពូទីននឹងគឺជាប្រទេសពាលដែលមិនអាចយកជាគ្នាជាមិត្តបានរបស់អាមេរិកចាបុផារដ្ឋបាលលោកដូណ
ដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកក៏ត្រូវរដ្ឋបាលរបស់លោកត្រាំនឹងមិនត្រាប្រណីដែរតើលោកត្រាំចង់បានអ្វីពិតប្រាកដបុផាចា ដោយនិយាយខាងដើមរចនាលោកដូណាល់ត្រាំដែលគ្មានបទពិសោធន៍ធ្វើនយោបាយទាត់សោះគឺមានចំនួនតែខាងធ្វើចំនួនលោកមានទស្សនវិស័យខ្លីគឺធ្វើយ៉ាងម៉េចចង់បានតែប្រយោជន៍ភ្លាមៗតែប៉ុណ្ណោះក៏ប៉ុន្តែនៅក្នុងការលើកនាំប្រទេសវិញរចនាគឺគេមិនអាចគិតខ្លីបាននោះទេរដ្ឋសំខាន់តែទៀតគឺនៅពេលដែលគេនិយាយអំពីនយោបាយការទូតនៅក្នុងនាមលោកផ្ទាល់លោកដូណាល់ត្រាំគឺចង់ណាស់ចង់គ្រប់គ្រងអ៊ីស្រាអែលរកធ្វើអ
ក៏ប៉ុន្តែលោកដូណាល់ត្រាំទោះជាលោកជាប្រធាននៃទឹកដីអាមេរិកក៏ប៉ុន្តែលោកដូណាល់ត្រាំទោះជាលោកជាប្រធាននៃទឹកដីមានសិទ្ធិអំណាចច្រើនក៏ពិតមែនក៏ប៉ុន្តែលោកមិនអាចធ្វើអ្វីសម្រាប់អ្វីតែម្នាក់ឯងបាននោះទេលោកត្រូវប្រឈមទៅនឹងក្បួនច្បាប់ទម្លាប់ចាស់របស់រដ្ឋាភិបាលដែលមានតាំងតែពីយូរមកហើយហើយលើកពីនោះទៀតគឺនឹងមានសភាអាមេរិកដែលរហូតមកតែងតែផ្សឹងខ្លាំងណាស់ដើម្បីកុំឲ្យអាមេរិកបាត់
គឺដើម្បីជៀសវាងការដុតកំហឹងហើយនិងជៀសវាងនៃការរងការរិះគន់ខ្លាំងពីសហគមន៍អន្តរជាតិនេះហើយបានជាសេតវិមាននៅថ្ងៃម្សិលមិញនឹងបានចេញមុខដែរព្រមមានអ៊ីស្រាអែលពីរឿងអសងពង្រីកដែនអាណានិគមកិច្ចទៅក្នុងទឹកដីប៉ាឡេស្ទីននេះគឺជារឿងថ្មីមួយដែលចំណាដែលធ្វើឲ្យគេគ្រប់គ្នាជាពិសេសអ៊ីស្រាអែលតែម្ដងភ្ញាក់ផ្អើលពីព្រោះថាអាមេរិកបានលើកឡើងនៅក្នុងត្រាំនឹងគឺធ្លាប់តែការពារអ៊ីស្រាអែលស្ដីថ្លែ
ដែលត្រូវធ្វើនៅចំពោះមុខនេះដោយឆ្លើយថាគេមិនអាចធ្វើអ្វីសត្វនឹងចិត្តរំលោភគោលការណ៍អន្តរជាតិនោះទេរចនាចាអរគុណបុផាសម្រាប់បទអន្តរកម្មនៅរាត្រីនេះ ត្រីចាប់ហើយកម្មវិធីព័ត៌មានរយៈពេលមួយម៉ោងរបស់យើងនៅរាត្រីនេះសូមអរគុណភក្តីភាពរបស់អស់លោកអ្នកដែលតែងតែបានតាមដានស្ដាប់កម្មវិធីរបស់យើងតាំងពីដើមរហូតដល់ចប់សូមអរគុណវិសាដែលបានជួយសម្រួលផ្នែកបច្ចេកទេសនៅពេលនេះអ្នកខ្ញុំអមរាជនានិងសហការីនៃវិទ្យុបរិញ្ញាណទាំងអស់សូមអរគុណសូមគោរពលា